ជំរាបសួរលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅវេលានេះម៉ោង1រសៀលកម្មវិធីព័ត៌មានដោយអឹមរចនា គណៈបកសង្គ្រោះជាតិក្រុងចំណាយថវិកាកន្លះលានដុល្លារដើម្បីផ្លាស់ប្តូរស្លាកសញ្ញាថ្មី។អ្នកប្រើ Facebook ម្នាក់ទៀតត្រូវបានចាប់ដាក់គុកព្រោះបង្ហោះព័ត៌មានរឿងចាប់ក្មេងវះយកគ្រឿងក្នុង។ក្រសួងវប្បធម៌ប្រគល់សិទ្ធិគ្រប់គ្រងបទចម្រៀង 41 បទរបស់លោកគង់ប៊ុនឈៀនទៅឲ្យភរិយារបស់លោក។អាមេរិកមានគម្រោងសាកល្បងមីស៊ីលបាលីស្ទិកឆ្លងទ្វីបនៅថ្ងៃពុធនេះ។ប្រមុខអង្គការសហប្រជាជាតិជំរុញឲ្យ វេណេស៊ុយអឡាកាត់បន្ថយភាពតានតឹងនិងបង្ការអំពើហិង្សា។អេរេស៊ីស្របពេលដែលច្បាប់ស្តីពីគណៈបកនយោបាយត្រូវបានប្រមុខរដ្ឋស្តីទីប្រកាសដាក់ឲ្យប្រើប្រាស់ជាការប្រញាប់កាលពីថ្ងៃទី23កក្កដាមកគណៈបកសង្គ្រោះជាតិដែលជាគណៈបកគូប្រជែងដ៏គ្រោះថ្នាក់របស់គណៈបកកាន់អំណាចបានចាប់ផ្តើមបោះពុម្ពផ្លាកសញ្ញាថ្មី។ផ្លាកសញ្ញាថ្មីនោះមិនមានរូប របស់លោកសំរងស៊ីឈរកាន់ដៃជាមួយលោកកឹមសុខាទៀតទេ។កាលពីដើមសប្តាហ៍នេះគណៈបកសង្គ្រោះជាតិបានប្រកាសស្វែងរកការឧបត្ថម្ភជាថវិការពីអ្នកគាំទ្រនិងសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសដើម្បីផ្លាស់ប្តូរស្លាកសញ្ញាថ្មីនេះ។បើតាមគម្រោងគណៈបកប្រឆាំងត្រូវការថវិការប្រមាណជា1កន្លះលានដុល្លារអាមេរិកដើម្បីផ្លាស់ប្តូរស្លាកសញ្ញាថ្មី។វ៉ាសំណប់លំអិតព័ត៌មាន លោកកឹមសុខាក្នុងនាមជាប្រធានគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី61ខែកក្កដាបានអំពាវនាវដល់ថ្នាក់ដឹកនាំសមាជិកសមាជិកានិងអ្នកគាំទ្រទាំងក្នុងនិងក្រៅប្រទេសរបស់គណៈបក្សប្រឆាំងឲ្យចូលរួមឧបត្ថម្ភជាថវិកាទៅតាមលទ្ធភាពរៀងៗខ្លួនដើម្បីធ្វើការផ្លាស់ប្តូរផ្ទាំងស្លាកគណៈបក្សសង្គ្រោះជាតិថ្មីនៅទូទាំងប្រទេស។បើផ្អែកតាមសកម្មភាពនេះរបស់លោកកឹមសុខាចុះថ្ងៃទី61ខែកក្កដានោះថាការផ្លាស់
ជាតិហរមីនបន្ទាប់ពីប្រមុខរដ្ឋស្ដីទីលោកសាយឈុំបានប្រកាសដាក់អត្រាប្រាក់ជាផ្លូវការការពីថ្ងៃទី23ខែកក្កដាឆ្នាំ2017នៅក្នុងសេចក្តីអំពាវនាវការពីថ្ងៃទី31ខែកក្កដាថាជោគជ័យរបស់គណៈបក្សសង្គ្រោះជាតិនៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់ការពីឆ្នាំ2017ខាងមកនេះគឺជាកត្តាដែលជំរុញឲ្យគេធ្វើទុកបុកម្នេញនិងបង្កឧបសគ្គមកលើគណៈបក្សប្រឆាំងឥតឈប់ឈរក៏ប៉ុន្តែគណៈបក្ស
ក្រសួងកិច្ចការនារីបានសង្កត់ធ្ងន់ថាវប្បធម៌ប្រពៃណីខ្មែរមិនមានទម្លាប់លក់កូនទេបើទោះបីជាជួបប្រទះភាពក្រីក្រយ៉ាងណាក៏ដោយសម្រាប់រឿងនេះក្រសួងកិច្ចការនារីយល់ថាវាជាការបរិហាកេរ្តិ៍ទៅលើកិត្តិយសរបស់ស្ត្រីខ្មែរនិងប្រទេសកម្ពុជាទាំងមូលដែលក្រសួងតំណាងស្ត្រីខ្មែរនេះមិនអាចទទួលយកបានទេយ៉ាងណាក៏ដោយចំពោះព្រឹត្តិការណ៍នេះអ្នកធ្វើការនៅក្នុងវិស័យអង្គការសង្គមស៊ីវិលបារម្ភថាវិហាក់ដូចជ
ខេត្តតាកែវត្រូវបានតុលាការសម្រេចឃុំខ្លួនបណ្ដោះអាសន្នហើយនៅក្នុងពន្ធនាគារកាលពីល្ងាចមួយនេះបន្ទាប់ពីគាត់បានបង្ហោះព័ត៌មានថាមានការចាប់ក្មេងវះយកគ្រឿងក្នុងនៅក្នុងខេត្តតាកែវនេះបើតាមការបញ្ជាក់របស់តុលាការខេត្តតាកែវនៅព្រឹកនេះបើតាមតុលាការដដែលនេះគឺជាអ្នកប្រាប់ប្រាស់ Facebook ទី2ហើយដែលត្រូវបានតុលាការចាប់ឃុំខ្លួនបន្ទាប់ពីបង្ហោះព័ត៌មានចោទចោមអារម្មណ៍ថាមានការចាប់ក្មេងវះយកគ្រឿងក្នុងយើងស
អ្នកប្រើប្រាស់ Facebook ថ្មីនេះមានឈ្មោះថាលីឆាយ៉ាអាយុ37ឆ្នាំដែលជាម្ចាស់គណនី Facebook មានឈ្មោះជាភាសាអង់គ្លេសថាឡាឆាយ៉ាគាត់ត្រូវបានអាជ្ញាធរចាប់ខ្លួនកាលពីល្ងាចថ្ងៃច័ន្ទតាមសប្តាហ៍នេះនិងបានឃុំខ្លួននៅក្នុងប៉ុនធនាគារក្រុមបទចោទប្រកាន់ចំនួន2គឺបទក្លែងព័ត៌មាននិងបទញុយញងឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាត តាមក្រមប្រំពាត់កម្ពុជាបរិសុទ្ធនេះអាចនឹងប្រឈមនឹងការជាប់ពន្ធនាគារពី1ឆ្នាំទៅ2ឆ្នាំនិងពីនៃចិត្តប្រាក់ពី2លានរៀលទៅ4លានរៀលចំពោះបលល្មើសក្លែងព័ត៌មានរីឯបលល្មើសញុយញងឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាត់វិញអាចប្រឈមនឹងការជាប់ពន្ធនាគារពី6ខែទៅ2ឆ្នាំនិងពីនៃចិត្តប្រាក់ពី1លានរៀលទៅ4លានរៀល ជាការកត់សម្គាល់នេះគឺជាករណីទី2ហើយដែលជាប់គុកច្រវាក់ដោយសារតែបង្ហោះព័ត៌មានលើ Facebook រឿងចាប់ក្មេងនេះករណីទី1បានកើតឡើងនៅក្នុងខេត្តកំពង់ធំដោយអ្នកប្រើប្រាស់ Facebook ម្នាក់ត្រូវបានត្រូវការចាប់ដាក់ពន្ធនាគារបន្ទាប់ពីគាត់បានបង្ហោះលើ Facebook ថាមានយួនចូលមកចាប់ក្មេងវះយកក្រលៀននិងភ្នែកបង្កចលាចលនៅក្នុងស្រុកបារាយខេត្តកំពង់ធំ ចំពោះរឿងរ៉ាវទាំងនេះអាជ្ញាធរកម្ពុជាបានអះអាងមកដងជាពីរដងរួចមកហើយថាមកដល់ពេលនេះមិនមានករណីចាប់ក្មេងវះយកក្នុងដោយការបំពុលតាម Facebook កើតមាននៅក្នុងប្រទេសកម្ពុជានោះឡើយចំណែកឯកក្រសួងចារធរកម្ពុជាវិញបានព្រមមានថាតំណាងអយ្យការទូតទាំងប្រទេសកំពុងបន្តតាមដានទាំងជោគជិតទុកដាក់ធ្វើការត្រួតពិនិត្យស្រាវជ្រាវនិងអនុវត្តច្បាប់យ៉ាងម៉ឺងម៉ាត់ចំពោះជនទាំងឡាយណាដែលធ្វើការផ្សព្វផ្សាយព័ត៌មាននានាដែលបង្កឲ្យមានការភ័យខ្លាចនិងចលាចលនៅក្នុងសង្គមពាក់ព័ន្ធនឹងករណីថាមានការចាប់ក្មេងវះយកគ្រឿងក្នុងនេះ ប្រជុំមុខនឹងការបង្ហោះព័ត៌មានដែលអាជ្ញាធរចាត់ទុកថាជាការបំពុលសង្គមនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃអង្គារក៏បានអំពាវនាវដល់អ្នកប្រើប្រាស់ Facebook ទាំងអស់ឲ្យបញ្ឈប់បំពុលបរិយាកាសសង្គមដោយសារតែការបង្ហោះព័ត៌មាននេះទៀតលោកចាត់ទុកថានេះគឺជាទង្វើបង្កគ្រោះថ្នាក់ដល់ជាតិដែលគ្មានទទួលបានផលចំណេញអ្វីទេ គ្រឹះស្ថានអង្គការកាលពីម្សិលមិញបានជូនដំណឹងថារយៈពេល7ខែដើមឆ្នាំ2017នេះចំនួនភ្ញៀវទេសចរបរទេសដែលទិញបានចូលទស្សនារមណីយដ្ឋានអង្គរមានចំនួនជាង1លានបួនសែននាក់កើនឡើងប្រមាណ12%បើធៀបទៅនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2016កន្លងទៅអ្នកទេសចរទាំងជាង1លានបួនសែននាក់នេះបាននាំប្រាក់ចំណូលប្រមាណ60លានដុល្លារមកចាក់បញ្ចូលនៅក្នុងសេដ្ឋកិច្ចកម្ពុជា កត្រឹងខែធ្នូឆ្នាំ2016គ្រឹះស្ថានហិរញ្ញវត្ថុដែលជាសមាជិកការិយាល័យឥណទានកម្ពុជាបានផ្ដល់ឥណទានសរុបចំនួន12,500លានដុល្លារអាមេរិកដល់ប្រជាជនចំនួនជាង2លាននាក់នៅក្នុង23ខេត្តរាជធានីនៃប្រទេសកម្ពុជាក្នុងនោះរាជធានីភ្នំពេញមានបរិមាណឥណទានច្រើនជាងគេគឺប្រមាណ5,000លានដុល្លារអាមេរិកស្មើនឹង41%នៃឥណទានសរុបទូទាំងប្រទេសនិងមានអ្នកខ្ចីប្រាក់ចំនួន 230,000 ដែលមានបរិមាណឥណទានចំនួន785លានដុល្លារអាមេរិកស្មើនឹង6.3%និងមានចំនួនអ្នកខ្ចី130,000នាក់នេះបើតាមរបាយការណ៍របស់ការិយាល័យឥណទានកម្ពុជាចេញផ្សាយកាលពីម្សិលមិញ ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានសម្រេចប្រគល់សិទ្ធិគ្រប់គ្រងមរតកសាសនៃបទចម្រៀងចំនួន 41 បទរបស់លោកគង់ប៊ុនឈឿនជូនលោកស្រីគៀតកំឡូនដែលជាភរិយាដើម្បីរក្សាការពារសិទ្ធិអ្នកនិពន្ធនិងស្នាដៃដែលលោកគង់ប៊ុនឈឿនបានសល់ទុករហូតមកទល់បច្ចុប្បន្នមួយថ្ងៃបន្ទាប់ពីក្រសួងវប្បធម៌ផ្ដល់សិទ្ធិគ្រប់គ្រងស្នាដៃតែងនិពន្ធបទចម្រៀងទាំង 41បទរបស់លោកគង់ប៊ុនឈឿនទៅឲ្យក្រុមគ្រួសារលោកមុតថាវីដែលជាកូនប្រសារលោកគង់ប៊ុនឈឿន បានស្នើទៅកាន់អ្នកជំនាញជំនាន់ក្រោយមួយចំនួនឲ្យបញ្ឈប់ការយកបទចម្រៀងតែងនិពន្ធដោយលោកគង់ប៊ុនឈឿនទៅកាឡៃជាស្នាដៃរបស់ខ្លួនសូមស្ដាប់ប្រសាររបស់លោកមុតថារីដែលជាការរៀបចំជូនដោយអេងគឹមហុង យើងកំពុងស្រាវជ្រាវយើងគឺថាស្រាវជ្រាវទាំងការសរសេរទាំងអក្សរដែលសរសេរគឺស្រាវជ្រាវយ៉ាងសំខាន់របស់ហ្នឹងគាត់តែនិពន្ធមកលេងនៅក្នុងជ្រៀងស្ទង់យ៉ាងណាមានត្រាំទៀតដែលមិនសូម្បីតែខ្លួនគាត់អត់បានរំលឹកក្នុងសិទ្ធិស្នាប់ស្នែងនេះក៏បានរំលឹកដែរណាហើយមានមិត្តភក្តិចំនួនគ្នាក្នុងចំនួនអាចស្រឡាញ់ហ្នឹងគេបានប្រាប់មកខ្ញុំថានៅមានទៀតហើយយើងក៏ដឹងថានៅមានទៀតហើយខ្ញុំខ្ញុំខំប្រឹងស្រា
ស់គាត់
ตัวสกอร์บาสกับไรเลยจ่ายยังไม่ยังดังเนี่ยตัวหักน้ำกลมตามในทางนี่เดี๋ยวยกบอลก่อนเตะทอทายนั่งเตะบอลก่อนอย่างไม่ตรีตัวตัดเตี้ยตัวทางการเลยลุ้นบอลก่อนอีกมุมน้องเงินตรานะเจ้าลิบบัตมวยเรื่องเรียงโคลอนไปแล้วนั่งเรียงไรได้กินไอ้จำเรียงนั่งเห็นประกาศคนไอ้ชวนไอ้ก้อนกินไอ้คนก่อนแต่ให้เนี่ยใครลองนะครับนึกอยากตรายท้ายเป็นเกรียงเป็นประกาศคนไอ้กินไอ้จำเรียงก็เงียนกาเงียบนะไอ้คนดังหักที่เกรียงหางจังเลยที่จะลุ้น ปานกับไรไม้มันจะอัดปานกับบางทีอย่างไม่ยังไม่ยังรอตอนนั้นปานกับนั้นนะที่พวกสกีที่ทำแบบสั้นที่รู้จริงจริงที่มวยที่อัดบางทีรู้จริงจริงที่บางทีที่มวยที่จริงจริงเสร็จตอนที่เป็นอ๋อที่มันยังบางทีตายที่นับสมเยี่ยงไงจ๊ะมันคำตัวแต่งงานนั่นแต่ไม่ยังเป็นตาต่อที่ไทยแบบสั้นเยี่ยงอ๋อเนี่ยได้เตรียมนั่นอัดชกถึงนั่นก็อาจจะชกตาลุ่มถึงนั่นก็รอได้ถ้ามันแม่นนี่แต่บัดมันมวยนั่นบัดกล้าที่จะโยมเตรียมที่เตรียมนั่นคือการเอกภาพคนที่เนี่ยตาย
ជាក្រុងនឹងយកទៅដាក់សម្រាប់ការប្រឡងប្រណាំងទីក្រុងទេសចរស្អាតស្តង់ដារអាស៊ាននៅខែមករាដើមឆ្នាំក្រោយខេត្តទីនីតាំងប្រាំពីរនោះរួមមានសៀមរាបបាត់ដំបងកំពតកំពង់ចាមកែបព្រះសីហនុនិងរាជធានីភ្នំពេញដើម្បីឈានទៅដណ្ដើមតំណែងជាទីក្រុងទេសចរស្អាតស្តង់ដារអាស៊ានរដ្ឋមន្ត្រីក្រសួងទេសចរលោកថោងខុនបានជំរុញឲ្យខេត្តរាជធានីទាំងប្រាំពីរយកចិត្តទុកដាក់គ្រប់គ្រងសំរាមនិងកាកសំណល់រឹងឲ្យបានត្រឹមត្រូវនិ
ยูทีอเมริกกรุงทัวเตสซาลบองมิสซิลบาลิสติกชลองทวิปในไงปุ่นนี้ในจนลองมองดับปีอาตรีดอนมองประมวยเปรกมองเนยสหรัฐอเมริกนี่บัดตามกล่าวดังปีมันตรายยูทีอเมริกในไงองค์กิมัสเซมิงจ้องเรือมันจ้องกาซาลบองมิสซิลบาลิสติกชลองทวิปนี้ตระกิมเมอร์เคนทาทว่าล้างดับมาชายตอบเตือนหนึ่งโกเรกถึงเชื้อได้เติบแต่บานซาลบองมิสซิลชลองทวิปได้กาปีสัปดาห์มุนปัญญายังนากระดอยอเมริกบันปะเดซเซดได้กู้บัญชีทา การซาลาบองระบักครูในปีนี้ตระบานกรงตกรอบสัปดาห์หมกเฮยหนึ่งทาวิมันแมนจิกาวิบอเตอร์โกเรขังเชิงโดยการเลือกลางลุตีบรรทออจับรามปีอเมริกได้โลคริสโตเฟอร์เรนึงเตอร์แต่งตั้งจินิยุตีแผงเอฟบีไอระบอบอเมริกจุ่มนู่อายลูกเจมส์คอมีได้ตระบานบันดังเชิงปีดำเนินประสาทีอเมริกบานบอชนาตัวตัวยกไปกับเพียบโลคริสโตเฟอร์เรขนงสำเร็จการสปีตัวหนึ่งพรำกาปีมาเสมิงโดยซาตายอัตตะเมทีวีนิยุกทานประมตอนอเมริกลุ่ม นี่บานอ่างทาลกสกจิตเลี่ยนแรงจริงปีดำไหนชี้เจียงเอากระบาดกรุบจมพวกกาชิดชิดแรกในโยบายนามวยจำนายประมกกาบริเตอเมริกลกแรกเซลเซนบานอ่างกาปิดไงมาเซลมันทาลกหนึ่งชุบจมวันหนึ่งสมะพิกิโรซีกือลกเซเกลาฟรอฟในจงสัปดาห์นี้ปันตาลกบานประมีนทาตุ่มเนตตุ่มนองอเมริกโรซีอาจหนึ่งทะเลโจดันดาบแทนติดกูกัดสังกอทาตุ่มเนตตุ่มนองระเวียงสหรัฐอเมริกหนึ่งโรซีในปีนี้คือบานทะเลโจดันดาบมันทรอบเมนเตกึดจับ ตังปีจับสังเครียมตระเจมกอัตตะประเทศทนิกีไอกจุนปีเนี่ยในเวียดนามตระบานอัญญาโทจับขอดขลุ้นบรรทออปีเมียนเดกาจับขลุ้นแต่ตึงทนังสมนมเรืองบังวัลประโคชบับในขนมทนิกีในมินมนุษย์ดับปีเนี่ยเซิงเตี้ยได้จับแปะป้อนหนึ่งเรื่องอัศรนี้หายได้ตระบานอัญญาโทเวียดนามกำปองแต่ตามจับขลุ้นได้วิสัยทนิกีเวียดนามมันทารอดหรือก็ไอกจุนเตี้ยตระบานเกมเมอร์ขึ้นทาโปเป้งตระดอยสักกรรมเพียบมันปลอกระดิ ដែលបានបង្កឲ្យមានការខាត់បងប្រាក់របស់អតិថិជនអស់រាប់លានដុល្លារឯណោះយើងស្ដាប់ម៉មពិសីក្រសួងមហាផ្ទៃវៀតណាមបានចេញផ្សាយនៅលើគេហទំព័ររបស់ខ្លួននៅដីការចាប់ខ្លួនមួយដែលក្នុងនោះមានឈ្មោះមនុស្សចំនួន14នាក់ស្ដីពីបទល្មើសធនាគារដ៏ធ្ងន់ធ្ងរគិតមកត្រឹមល្ងាចថ្ងៃអង្គារទី1សីហាម្សិលមិញមនុស្សពីរនាក់ត្រូវបានគេចាប់ឃាត់ខ្លួនបានហើយដែលជាអតីតប្រធានធនាគារឯកជនវៀតណាមមួយឈ្មោះសាកុំបែងមនុស្សទី1
ដែលមានចំនួនអ្នកចលនាទ្របនិងគ្រឿងអលង្ការ
ដែលបានធ្វើឲ្យបុគ្គលិកធនាគារវៀតណាម Construction Bank ចំនួន 36 នាក់ជាប់ទោសដែលករណីខ្លះមានទៅដល់ជាប់គុក 30 ឆ្នាំបុគ្គលិកធនាគារទាំងនោះបានប្រើវិធីបង្វិលប្រាក់ចេញពីគណនីរបស់អតិថិជនខ្លួនយកទៅបង្កើតជាកញ្ចប់ប្រាក់ដើម្បីទទួលបាននៅកម្ចីឲ្យទៅក្រុមហ៊ុនផ្សេងៗសកម្មភាពបង្វិលប្រាក់ខុសច្បាប់នេះបានបង្កឲ្យខាតបង់ប្រាក់ប្រមាណជា 16 លានដុល្លារនៅក្នុងធនាគារអូសិនបែងប្រធានធនាគារនេះដែលជាមហាសេដ្ឋីមួយរូបដែរនៅវៀតណាមក៏ត្រូវបានគេចាប់ឃាត់ខ្លួនបន្ទាប់ពីក្រុមហ៊ុននេះបានខាតបង់ប្រាក់ប្រមាណជា 30 លានដុល្លារនៅក្នុងធនាគារអូសិនបែងប្រធានធនាគារនេះដែលជាមហាសេដ្ឋីមួយរូបដែរនៅវៀតណាមក៏ត្រូវបានគេចាប់ឃាត់ខ្លួនផងដែរសូមបញ្ជាក់ថា 10 ឆ្នាំចុងក្រោយនេះកំណើនសេដ្ឋកិច្ចវៀតណាមបានកើនឡើងល្អជាងគេនៅអាស៊ីអាគ្នេយ៍ក
ដែលបានរៀបចំឡើងដោយក្រុមប្រឹក្សាអន្តរជាតិដើម្បីប្រឆាំងនឹងការបំពុលតាមហ្វេសប៊ុកការនាំគ្នាតវ៉ាប្រឆាំងនឹងចំណាត់ការរបស់រដ្ឋាភិបាលម៉ាឡេស៊ីដែលទើបបានហាមមិនឲ្យចេញផ្សាយសៀវភៅមួយដែលនិយាយពន្យល់អំពីសាសនាអ៊ីស្លាមមិនជ្រុលនិយមការតវ៉ាប្រឆាំងនេះកើតឡើងកាលពីថ្ងៃអង្គារម្សិលមិញជាងបុប្ផាជូនព័ត៌មាន សិពុជមួបំបីភាពស្ងៀមស្ងាត់គឺជាកម្រងនៃខេបបតិចរ៉ានដែលនិយាយតាំងពីសម្លេងអ្នកកាន់សាសនាអ៊ីស្លាមមិនជ្រុលយំឬក៏និយាយអំពីសាសនាអ៊ីស្លាមនៅក្នុងរដ្ឋធម្មនុញ្ញប្រជាធិបតេយ្យកម្រងនៃខេបបតិនេះគឺជាស្នាដៃនិពន្ធឡើងដោយក្រុមអតីតមន្ត្រីជការអ្នកការទូតម៉ាឡេស៊ីកាន់សាសនាអ៊ីស្លាមក្រុមនេះដែលមានឈ្មោះថាជីមភៃប្រាំត្រូវបានបង្កើតឡើងនៅក្នុងទិសដៅតស៊ូមតិជំរុញឲ្យមានរូបភាពអត់អ
Ahmad Zahid Hamidi បានចេញបំរាមមិនអោយសិភៅដែលបោះពុំនៅប្រទេសសិង្ហបុរីមួយនេះធ្វើចរាចរនៅក្នុងទឹកដីម៉ាឡេស៊ីតាមបំរាមរបស់រដ្ឋាភិបាលម៉ាឡេស៊ីការបោះពុំឬក៏មានសិភៅខាងលើនៅក្នុងដៃគឺមានន័យស្មើទៅនឹងការបង្កឲ្យខូចសណ្ដាប់ធ្នាប់សាធារណៈហើយនឹងបំភ័យមតិសាធារណជន ដូច្នេះរាល់អ្នកដែលល្មើសមិនធ្វើតាមបម្រាមការហាមរបស់រដ្ឋាភិបាលនឹងអាចប្រឈមទៅនឹងការជាប់ទោសនៅពន្ធនាគាររហូតបីឆ្នាំកន្លងមករដ្ឋាភិបាលម៉ាឡេស៊ីបានហាមមិនឲ្យមានលក់ចេញផ្សាយសៀវភៅបទចម្រៀងឬក៏ការចាក់បញ្ចាំងខ្សែភាពយន្តណាដែលមានខ្លឹមសារនិយាយប៉ះពាល់ដល់សាសនា ក៏ប៉ុន្តែអ្នករិះគន់ជាច្រើនវិតម្លៃថាទោះជាយ៉ាងនេះក្តីគេសង្កេតឃើញថានៅមួយរយៈចុងក្រោយនេះរដ្ឋាភិបាលម៉ាឡេស៊ីកាន់តែតឹងតែងជាងមុននៅក្នុងការត្រួតពិនិត្យខ្លឹមសារបញ្ចេញមតិនៅម៉ាឡេស៊ីសម្រាប់លោកស្រីម៉ារីណាមូហាធីសកម្មជនការពារសិទ្ធិមនុស្សហើយនិងជាកូនស្រីរបស់អតីតរដ្ឋមន្ត្រីម៉ាឡេស៊ីគឺលោកមហាធីមូហាម៉េត បំរាមរបស់រដ្ឋាភិបាលម៉ាឡេស៊ីបច្ចុប្បន្នគឺមានទិសដៅតែមួយគត់គឺបំបិទមាត់របស់ក្រុមអ្នកដែលប្រឆាំងនឹងរដ្ឋាភិបាលក្រុមអ្នករិះគន់រដ្ឋាភិបាលម៉ាឡេស៊ីវិញនិយាយថារដ្ឋាភិបាលម៉ាឡេស៊ីបច្ចុប្បន្ននេះបានបង្ក្រាបកាន់តែខ្លាំងទៅលើរាល់សកម្មភាពដែលគ្មានផ្ដល់ការគោរពដល់សាសនាអ៊ីស្លាមគេវិតម្លៃថានៅក្នុងពេលដែលមានពាក្យចចាមអារ៉ាមពីការរៀបចំការបោះឆ្នោតមុនអាណត្តិនោះ លោកយុរ៉ាមន្ត្រីណាជីបរ៉ាហ្សាក់ខំប្រឹងធ្វើនយោបាយលើកស្ទួយសាសនាអ៊ីស្លាមក៏ព្រោះតែលោកចង់ទាក់ទាញម្ចាស់សំឡេងឆ្នោតដែលជាអ៊ីស្លាមសាសនិកសូមបញ្ជាក់ថានៅម៉ាឡេស៊ីដែលមានប្រជាជនរស់នៅ 30%គឺជាអ្នកកាន់សាសនាអ៊ីស្លាមក៏ប៉ុន្តែផ្ទុយពីឥណ្ឌូនេស៊ីដែលមានប្រជាជនកាន់សាសនាអ៊ីស្លាមច្រើនជាងគេនៅក្នុងពិភពលោកនោះ ម៉ាឡេស៊ីគឺបានងាកត្រឡប់ចង់ទៅអនុវត្តសាសនាអ៊ីស្លាមដល់តឹងរឹងបែបអភិរក្សនិយមជ្រុលគឺដូចជាការអនុវត្តនៅច្បាប់ឆារីយ៉ាជាដើម នៅថ្ងៃអង្គារម្សិលមិញប្រមុខអង្គការសហប្រជាជាតិគឺលោកអង់តូនីញ៉ូហ្គូទេសបានជំរុញឲ្យវេណេស៊ុយអឡាបង្កើនការខិតខំប្រឹងប្រែងឲ្យអស់ពីលទ្ធភាពដើម្បីកាត់បន្ថយភាពតានតឹងនិងបង្ការអំពើហិង្សាកុំឲ្យកើតឡើងទៀតការជំរុញនេះធ្វើឡើងនៅថ្ងៃអង្គារម្សិលមិញបន្ទាប់ពីអ្នកដឹកនាំប្រឆាំងពីររូបត្រូវបានរដ្ឋាភិបាលរបស់លោកម៉ាឌីរ៉ូចាប់ដាក់គុកសារជាថ្មីនៅប្រទេសបារាំងមន្ត្រីសួនសត្វបានថ្លែ
สัตว์คลาคมแพนด้าชมัวฮอนฮอนได้ยกมองปีประเทศจันกำปองใต้มินปีปัวให้บัดตามในตะพอลเอโกกาปิจงสัปดาห์กันนองเตอร์ฮอนฮอนมันแมนปอปัวโกนแต่มวยเต๋คลาคมแพนด้าดอกกำรอนได้กำปองใต้ปอปัวโกนพลูแต่มาดองต้นต้นนั่งดำนั่งดอยริกรีนี้มันไตรสุนสัตว์ในบารังก็บานสำแดงกันในเปรือบารังได้ปลุธาบัดตามทอมจีดหายมาได้คลาคมแพนด้าแตงแต่บ่บังเจ้าโกนพลูตีปีระบาคลุนให้โกนพลูตีปีนุตุ่มน้องจีมินสะเพียบสกปรก ภัยสุริติดพ้องได้เตรียมตีอัลมันไตรสุนซัดยกจิตตกดะมือท้ายอัยบานดัดดาลจำนายในอัฟกานิสถานมนุษย์ยังหาหน้ามาเพย์ปรำบุญเนี่ยสลับหนึ่งหกสบายเนี่ยเซ็งติดรองระบุในขนงกาบอมตู้กระบายอัตเคียดหนึ่งบังแย่หมวยในขนงแปรวิเฮชีอิตในติกรงเฮรัตประเทศอัฟกานิสถานมนตรีอัฟกานิสถานบานในดังทางกรูอากอซอลในการลาวดาซาแต่แพรแวชนจำนวนปีเนี่ยมันเนี่ยไปอัยบอมแปะกระบายให้บอมตู้ขลุ่นเองขณะมันเนี่ยเตี้ยประดับดาวกำเพลิง บ้านบ้ากาบันประหาเตลเลอร์ประจิจุนจำนายจำนวนเนี่ยทราบในทางหัดการนี้อาจหนึ่งการหลังเทียดแต่ซาแต่เนี่ยรองระบบมูลจำนวนกำบงแต่สถิตในทางอากาศทุนทงเมนเทนบัตรตู้ใบจีบานตัวตัวกาสังกรูไฮกระดีจีกากระสังกอลกาบัมตู้กระบายอัตเคียดในติกรงเฮรัตนี้คือจีกาวิประหาช่องกลายบังอ้อเตลเลอร์ประจิจุนเพียงแต่ชีอิตในประเทศอัฟกานิสถาน Bercubarang RFI, Numping 92 MHz, Simrip 92 MHz, Badembong, Krong Presianuk Neng Kempung Jam, 94.5 MHz. លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់លោកវ៉ាសអឺរបស់វ៉ាសំណប់ដែលនឹងលំអិតជូនលោកអ្នកអំពីលោកហ៊ុនសែនបញ្ជាឲ្យបិទអង្គការអាមេរិកមួយខណៈដែលសង្គមស៊ីវិលបារម្ភពីការគំរាមកំហែងបន្ទាប់មកគឺជានាទីទស្សនៈព្រឹត្តិការណ៍កម្ពុជារបស់នាងខ្ញុំអមរជនាផ្ដោតទៅលើជំនឿអរូបីនៅក្នុងសង្គមកម្ពុជាគឺជាឱកាសអាជីវកម្មរបស់ជនទុច្ចរិតនៅក្នុងនាទ
ហើយនៅទីតាំងសកលវិទ្យាល័យរៀបចំជូនដល់អេងគឹមហុងនិងចុងបញ្ចប់កម្មវិធីរបស់យើងលោកអ្នកនឹងបានស្ដាប់នៅទីសុខភាពនិងអនាម័យរបស់អេងសុកមិញ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី1ខែសីហាបានបណ្ដេញអង្គការមេត្រីអន្តរជាតិចេញពីប្រទេសកម្ពុជាដែលលោកបានចាប់ប្រកាសថាអង្គការអាមេរិកមួយនេះបានប្រមាថកិត្តិយសស្ត្រីខ្មែរអង្គការអាមេរិកមួយនេះបានផ្ដល់បទសម្ភាសន៍នៅលើទូរទស្សន៍អន្តរជាតិ ពីធំធំគឺទ្រទស្សន៍CNN និងទ្រទស្សន៍ABC News ថានៅកម្ពុជាម្តាយយកកូនទៅលក់ឲ្យបម្រើផ្លូវភេទសម្រាប់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននេះគឺជាការប្រមាថដែលមិនអាចអត់ឱនឲ្យបានទេប៉ុន្តែអ្នកធ្វើការនៅក្នុងអង្គការសង្គមស៊ីវិលបារម្ភថាចំណាត់ការលឿនពេកអាចនឹងប៉ះពាល់ដល់សិទ្ធិបញ្ចេញមតិនិងជាការគំរាមទៅលើអង្គការសង្គមស៊ីវិលផ្សេងទៀតសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាសំណប់ នេះជាការប្រមាថដល់ធ្ងន់ធ្ងរមួយដែលម្សិលមិញនេះនៅថ្ងៃអាទិត្យនេះខ្ញុំក៏បានបញ្ជាឲ្យក្រសួងមហាផ្ទៃធ្វើការស៊ើបអង្កេតរឿងនេះហើយក៏បីត្រូវបិទចោលនៅអង្គការក្រៅរដ្ឋាភិបាលមួយនេះមិនអាចឲ្យអ្នកឯងប្រមាថជន់ជាតិរបស់ខ្ញុំបានទេនេះខ្ញុំមិនតាន់ធ្វើផងបើសិនជាខ្ញុំធ្វើបើកដៃឲ្យមានបាតកម្មគឺអ្នកឯងនឹងខ្លាយទៅជាអ្វី នេះគឺជាការប្រកាសពីចំណាត់ការធ្ងន់ធ្ងររបស់ប្រមុខរដ្ឋាភិបាលកម្ពុជាទៅលើអង្គការអន្តរជាតិមួយរបស់អាមេរិកដែលបានផ្ដល់បទសម្ភាសន៍ទៅកាន់ទូរទស្សន៍ CNN ថានៅកម្ពុជាម្ដាយបានយកកូនទៅលក់ឲ្យបម្រើផ្លូវភេទលោករដ្ឋមន្ត្រីហ៊ុនសែនបានចាត់ទុកការផ្ដល់បទសម្ភាសន៍និងការផ្សព្វផ្សាយពីរឿងអាស្រូវរបស់កម្ពុជានៃអង្គការដែលមានឈ្មោះថាមេត្រីអន្តរជាតិថាបានធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់កិត្តិយសស្ត្រីខ្មែរហើយថាអាញាធរកម្ពុជាត្រូវតែបិទទ្វារអង្គការនេះហើយបណ្ដេញចេញពីប្រទេសកម្ពុជាថែមទៀត ប៉ុន្តែអង្គការសង្គមស៊ីវិលនិងអ្នកច្បាប់មួយចំនួនបានលើកឡើងថាជាសេចក្តីសម្រេចចិត្តលឿនពេកពួកគេយល់ថាគួរតែមានការស៊ើបអង្កេតឲ្យបានច្បាស់លាស់ជាមុនសិនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអញ្ចឹងខ្ញុំចង់កត់សម្គាល់មើលថាតើបណ្ដាបកនយោបាយមានឬនៅកម្ពុជានិងអង្គការក្រៅរដ្ឋាភិបាលមានឬនៅកម្ពុជាប្រតិកម្មយ៉ាងម៉េចព្រោះគេកំពុងតែប្រមាថប្រពន្ធរបស់ខ្លួនកូនរបស់ខ្លួនប្អូនរបស់ខ្លួនដែរនោះត
หรือปะนโยบายเนี่ยนี่สดแต่เมียนโกน
មានប្រពន្ធមានម្ដាយយកកូនទៅលក់ឲ្យធ្វើស្រីពេជ្រវាមានន័យស្មើយ៉ាងដូចនេះលោកអំសំអាតប្រធានផ្នែកស៊ើបអង្កេតរបស់អង្គការសិទ្ធិមនុស្សលីកាដូចិត្តខ្ញុំគិតថានេះវាដូចជាវាមានការឆាប់រហ័សពេកទៅណាទាក់ទងនឹងការបាត់ឬក៏បណ្ដេញចេញនៅអង្គការហ្នឹងគឺយើងជាសង្គមស៊ីវិលយើងចង់ឲ្យមានការស៊ើបអង្កេតមួយកើតឡើងសិនជាដំបូងណាដើម្បីបង្ហាញអំពីសម្បាធិហើយដើម្បីស្វែងរកខុសតាងផ្ទាល់ដើម្បីស្វែងរកផុសតាងនិងបទសម្បើឬក៏កំហុសនៃអង្គការនឹងដើម្បីបង្ហាញថាទៅជាសាធារណៈទៅលើសាធារណៈមតិជាតិអន្តរជាតិនឹងដើម្បីជៀសវាងការភ័ន្តច្រឡំដែលសាធារណៈមតិជាតិអន្តរជាតិនឹងលោកជុលឃើញផ្សេងមិនន័យថាជុលឃើញផ្សេងទៅជាការរិះគន់ឬក៏ទៅជាមានការលើកឡើងផ្សេងៗគ្នាអំពីបញ្ហាបាត់ឬក៏អាចនឹងខនច្រឡំថាវិជ្ជាគម្រាមកំហែងទៅលើអង្គការសង្គមស៊ីវិលផ្សេងៗទៅដែរលោកស្រីធីដាខឺនាយិកាអង្គការសិលការកម្ពុជាដែលធ្វើការលើកកម្ពស់លើសិទ្ធិស្ត្រីខ្ញុំយកឃើញថាជាការសម្រាប់ចាប់លៀនតិចពីព្រោះអ្វីដែលបានកើតមានឡើងដែលបានផ្សព្វផ្សាយវាយើងខុសព្រោះថាអ្នកដែលបានធ្វើការលុបនោះគឺជាវៀតណាមមិនដែលជាខ្មែរទេក៏ប៉ុន្តែវាបានកើតមានឡើងនៅក្នុងទឹកដីកម្ពុជាដូច្នេះលោកនាយករដ្ឋមន្ត្រីឬមកអាជ្ញាធរតាមមូលដ្ឋានគួរតែធ្វើការស្រាវជ្រាវឲ្យបានច្បាស់លាស់នៅក្នុងរឿងនេះហើយធ្វើជាការសេចក្តីថ្លែងការណ៍ដើម្បីឲ្យមានការផ្លាស់ប្តូរព័ត៌មាននឹងឡើងវិញហើយគួរតែអនុវត្តផ្លាស់ប្តូរព័ត៌មានត្រង់ថាជាវៀតណាមដែលមករស់ទីនៅសុខមាយធ្វើយ៉ាងដូចនេះគួរជំរុញជូនថានៅក្នុងពិធីចែកសញ្ញាបត្រកាលពីថ្ងៃទី1ខែសីហាដែលជាការបង្ហាញមុខជាសាធារណៈលើកបងលោកបានបញ្ជាក់ថាលោកបានបញ្ជាឲ្យក្រសួងមហាផ្ទៃនិងក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបិទទ្វារអង្គការនេះឲ្យកាលពីចុងសប្តាហ៍មុនក្រោយពីអង្គការមួយនេះបានប្រាប់ទូរទស្សន៍ CNN របស់អាមេរិកនិង ABC អូស្ត្រាលីពាក់ព័ន្ធទៅនឹងរឿងជួញដូរផ្លូវភេទនៅកម្ពុជាលោកនាយករដ្ឋមន្ត្រីក៏បានស្នើឲ្យស្ថានទូតអាមេរិកបើកការស៊ើបអង្កេតចំពោះអង្គការអន្តរជាតិមួយនេះផងដែរក្រៅពីអង្គការអន្តរជាតិមួយនេះលោកនាយករដ្ឋមន្ត្រីក៏បានប្រមានថានឹងឈានទៅដល់ការបិទអង្គការដតីផ្សេងទៀតដែលពាក់ព័ន្ធទៅនឹងករណីនេះខ្ញុំសូមស្នើឲ្យស្ថានទូតអាមេរិកធ្វើការស្រាវជ្រាវលើបញ្ហានេះព្រោះយើងមិនអាចទទួលយកបាននៅការប្រមាថដ៏ធំមួយនេះហើយយើងនឹងឈានទៅបិទអង្គការក្រៅរដ្ឋាភិបាលដែលមានការពាក់ព័ន្ធហើយបើសិនរឿងនេះបើគាត់តែចិញ្ចឹមកុមារកំព្រាប្រមាណអ្នកយកកុមារកំព្រានឹងមកដាក់កន្លែងមួយมันអាចឲ្យណែឯងបើកអង្គការមួយហើយយកគេឈ្មោះប្រទេសរបស់ខ្ញុំដើម្បីទៅធ្វើការរៃអង្គេសលុយពីក្រៅបានគេប្រមាណថ្ងៃនេះឃើញតនៈកសែតតែប៉ុណ្ណោះនឹងមានការប្រតិកម្មខ្លះអំពីផ្នែកនេះប្រែនោះក៏ប៉ុន្តែក្នុងតនៈជានាយករដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលប្រទេសនេះខ្ញុំមិនអាចទទួលយកបានតទៅសោះហើយបើដូច្នោះស្ត្រីក្នុងនេះទាំងប្រមាណដែលមានដែលនៅពេលនេះវាមិនមែនតើសិតតែជាស្ត្រីដែលត្រូវបានម្ដាយលក់ហើយឥឡូវនេះមកទទួលសញ្ញាបត្រឬក៏អីវាជារឿងមួយដែលមិនអាចទទួលយកបានទេលោកមេធាវីសុកសំអឿនប្រធានក្រុមអ្នកច្បាប់ការពារសិទ្ធិមនុស្សកម្ពុជាថាវាមានសិទ្ធិក្នុងការសម្រេចតាមសម្រេចថាអនុញ្ញាតឬអនុញ្ញាតឲ្យណានៅយ៉ាងណាបើមិនដូច្នេះខុសច្បាប់ហើយបាទតែគាត់នៅប្រសិនយើងមូលហេតុនេះនៃស្ទីអានឹងធ្វើឲ្យមានការរីកគុណពីមកតែអន្តរជាតិទាំងទៅផងណាលោកស្រីធីដាខឺនាយិកាអង្គការសិលការកម្ពុជាខ្ញុំអត់ស្គាល់គាត់ដែរចាស់មិនធ្លាប់ឮចូលដែរចាស់តែខ្ញុំអត់ស្គាល់ចាស់ក៏អត់អាចនិយាយថាជាអង្គការបាទបាទប៉ុន្តែទៅតាមព័ត៌មានហ្នឹងគាត់ដូចជាឆាកផ្ដល់ការគ្រប់គ្រងទៅដល់អ្នកដែលស្គាល់គ្នាដែលរងគ្រោះដូច្នេះខ្ញុំមានការព្រួយបារម្ភដល់សមាជិកបាត់បើសិនណាជាកំហុសប្រកថាមួយនិយាយថាជាកូនខ្មែរមួយមិនមែនជាកូនយួនវាធ្វើឲ្យប៉ះពាល់ទៅដល់កូនយួនក៏ដោយទៅវាស្ថិតមានឡើងនៅក្នុងប្រទេសយើងហើយការអនុវត្តច្បាប់របស់យើងមានភាពគ្រប់គ្រងដោយអនុញ្ញាតឲ្យមានការងារការនេះកើតឡើងចាប់តាំងពីជារឿងមួយដែលយើងគួរតែមកធ្វើការស្វែងជួយបានឡោះលោកអំសំអាតប្រធានផ្នែកស៊ើបអង្កេតនៃអង្គការសិទ្ធិមនុស្សលីកាដូយើងជាគុំស៊ីវិលយើងមិនគ្រប់គ្រងទេចំពោះអង្គការឬក៏សមាគមណាដែលគាត់ធ្វើខុសច្បាប់អានឹងយើងត្រូវតែអនុវត្តតាមផ្លូវច្បាប់ប៉ុន្តែត្រូវតែឲ្យមានការស៊ើបអង្កេតមួយឡើងដើម្បីបង្ហាញ
ឲ្យមានតម្លាភាពនិងបង្ហាញអំពីផលតាមដើម្បីជៀសវាងការរិះគន់មកលើរាជរដ្ឋាភិបាលលោកស្រីធីដាខឺខ្ញុំមើលទៅវាផ្សព្វវាប៉ះពាល់ទៅដល់ប្រទេសកម្ពុជាយើងដែរត្រង់ថាហេតុអីបានជាម្ដាយយកកូនទៅធ្វើអញ្ចឹងហើយវាមិនមែនគ្រាន់តែប៉ះពាល់ទៅដល់ស្ត្រីទេវាប៉ះពាល់ដល់សង្គមថាហេតុអីបានជាសង្គមបដិឲ្យរឿងទាំងឯងកើតមានឡើងគឺព្រោះតាមធម្មតាម្ដាយស្រឡាញ់កូនហើយពុំបានយកកូនទៅធ្វើជាលោករបររស់ស៊ីចឹងទេចឹងទៅនៅពេលដែលមានហេតុការណ៍នៃការមានឡើងមានន័យថាទីមួយការអនុវត្តច្បាប់ពុំទាន់បានល្អទីពីរប្រហែលជាជីវភាពរស់នៅនិងសិលធម៌រស់នៅរបស់មេដានោះគឺនៅមានជាទៀតចាដូច្នេះការអនុវត្តច្បាប់ហើយនិងការជួយគ្រប់គ្រងដើម្បីឲ្យគាត់មានជីវភាពរស់នៅបានឲ្យបានទូទាំងជារឿងមួយដែលយើងត្រូវតែពិចារណាហើយនៅក្នុងរឿងនេះយើងនឹងនិយាយដឹកមកថាជាជនបន្តប្រវេសន៍មកពីស្រុកវៀតណាមដែលគាត់ក្រីក្រហើយគាត់រត់មករកទីក្នុងស្រុកកម្ពុជាយើងហើយកាលណាមករកទីអញ្ចឹងមានន័យថាគាត់ក្រខ្លាំងហើយបានជាធ្វើរបររកទីអញ្ចឹងក៏ទៅទីមួយអង្គការសង្គមស៊ីវិលបើយើងធ្វើការត្រឹមត្រូវតាមផ្លូវច្បាប់យើងអាចមានឯកាព្រោះបារម្ភទេហើយអ្វីដែលយើងគិតថាយើងបារម្ភថាបើសិនជាការបាត់អង្គការណាមួយហើយយើងមិនបានបង្ហាធ្វើការស៊ើបអង្កេតហើយនឹងបង្ហាញអំពីការផុសតាងដែលយើងត្រូវបាត់ទេអានឹងវានាំឲ្យមានការខ្វាន់ច្រឡំថាវិធីការគម្រាមកំហែងឯជាដើមនេះក្នុងនាមយើងសង្គមស៊ីវិលទីមួយយើងចង់ឲ្យមានការភាពទី2មិនចង់ឲ្យមានការរិះគន់ទៅលើរាជរដ្ឋាភិបាលបើសិនជាយើងមិនបានបង្ហាញផុសតាងឬក៏ការសិទ្ធិទៅតាមច្បាស់លាស់ដើម្បីបង្កាត់នៅការសង្ស័យឬក៏ការរិះគន់ដោយខនច្រឡំលោកមេជវីសុកសំអឿនសូមថាគាត់ថាបើសិនវាប៉ះពាល់ដល់សង្គមជាតិវិញអញ្ចឹងបើសិនជាវាមិនជារឿងសំខាន់ផងការបញ្ចេញមតិខ្ញុំបារម្ភពីតែញ៉ាសិទ្ធិសេរីភាពការបញ្ចេញមតិវិញក្នុងប្រទេសយើងវាអាចជាទៅជាទៅបារម្ភយ៉ាងម៉េចទៅលោកមេជវីបាទបារម្ភពីបណ្ដឹងអញ្ចឹងគេក៏មានណាគេនិយាយទៀតបាទពីព្រោះអានឹងវាជាបញ្ហាមួយហើយដែលធ្វើឲ្យប៉ះពាល់បើសិនជាការលើកឡើងដូចនេះមែនក៏ប៉ុន្តែយើងចង់ឲ្យមានការធ្វើបង្កើតបង្ហាញបន្ថែមទៀតដើម្បីជៀសវាងនៅការរិះគន់ទាំងឡាយចំពោះរាជរដ្ឋាភិបាលជាបន្តទៀតណាបាទគូជំនឿជួនថានេះទំនងជាអង្គការអន្តរជាតិទី1ហើយដែលត្រូវបានកម្ពុជាប្រកាសបណ្ដឹងចេញពីប្រទេសបន្ទាប់ពីកម្ពុជាបានដាក់ឲ្យអនុវត្តនៅច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលកាលពីខែកក្កដាឆ្នាំ2015លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី1ខែសីហាក៏បានលើកសរសើរពីច្បាប់នេះដែលថាបានបើកផ្លូវឲ្យរដ្ឋាភិបាលកម្ពុជាដើម្បីចាត់វិធានការនៅពេលនេះបើក្រាន់តែយកខ្មែរធ្វើដើមទុនដើម្បីនឹងទៅរៃអង្គាសគឺមិនអាចទទួលយកបានទេអញ្ចឹងត្រូវអនុវត្តឲ្យមើងម៉ាត់បំផុតនៅច្បាប់ស្ដីពីការគ្រប់គ្រងអង្គការក្រៅរដ្ឋាភិបាលព្រោះនេះបើគ្មានច្បាប់ទេគឺវាលំបាកហើយវាអញ្ចឹងបានគេតម្រូវឲ្យធ្វើច្បាប់កម្មវិធីនេះសហការឧបត្ថម្ភដោយសាលាអន្តរជាតិ Bluebird ជាសាលាឯកទេសខាងអប់រំនិងអភិវឌ្ឍកុមារតូចដែលផ្ដល់បរិយាកាសសិក្សានិងការថែទាំល្អទទួលចុះឈ្មោះកុមារពីអាយុ2ឆ្នាំដល់6ឆ្នាំចំពោះកម្មវិធីសិក្សាមតិអន្តរជាតិគឺយកតាមស្តង់ដារប្រទេសអង់គ្លេសស៊ីនវិនយូជាក្រុមហ៊ុនលក់កាហ្វេធម្មជាតិឈានមុខគេនិងមានតែមួយគត់នៅកម្ពុជាក្រុមហ៊ុន Cooling Film មានទទួលបានស្ទីកឃើបន្ថយកម្ដៅក្នុងរថយន្តនិងក្នុងអាគារដ៏មានប្រសិទ្ធភាពព័ត៌មានបន្ថែមសូមតាក់ទងលេខទូរស័ព្ទ093220023ឬ0929988877សាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេហ្វូណនសញ្ញាមេដាយកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរ ISI Palm ផលិតផលសង្កសីពណ៌គុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008 ISI Palm ជាប់ធន់ជានិរន្តរ៍ ISI Palm ផលិតផលរបស់ក្រុមហ៊ុន ISI Steel និងថ្នាំផ្សិតត្រីកូដេម៉ាប្រើថ្នាំផ្សិតត្រីកូដេម៉ាចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមតាក់ទងលេខទូរស័ព្ទ012-588-135និង012-599-246ទេសនាព្រឹត្តិការកម្ពុជា
ជំនឿអរូបិយនៅតែមានឥទ្ធិពលនៅក្នុងសង្គមខ្មែររហូតដល់អរូបអរិយទេវតានានានេះគឺជាទំនៀមទម្លាប់ដែលដូនតាខ្មែរបន្សល់ទុកតាំងពីយូរណាស់មកហើយជំនឿអរូបិយមែនទែនទៅគឺជាសិទ្ធិសេរីភាពផ្នែកសាសនារបស់ពលរដ្ឋប៉ុន្តែពលរដ្ឋគួរតែប្រើប្រាស់សិទ្ធិនេះដោយប្រុងប្រយ័ត្នជាទីបំផុតត្រូវប្រយ័ត្នព្រោះថាជំនឿអរូបិយគឺជាឱកាសអាជីវកម្មរបស់ជនទុច្ចរិតប្រសិនបើពលរដ្ឋមិនបាន កិច្ចពិចារណាឲ្យបានវែងឆ្ងាយមុននឹងដាក់ចិត្តជឿទេនោះសូមស្ដាប់បទវិភាគរបស់នាងខ្ញុំអឹមរាជនា ជំនឿអរូបិយមានវត្តមាននៅលើទឹកដីកម្ពុជាតាំងពីយូរលង់ណាស់មកហើយពលគឺយូរជាងការចូលមកដល់នៃព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនាទៅទៀតជនជាតិខ្មែរដើមមានជំនឿលើកម្លាំងក្រៅធម្មជាតិនិងកម្លាំងក្រៅខ្លួនដែលជាទូទៅគោរពបូជាវត្ថុអរូបដូចជាអាទិទេពទេវតាអរុកអារក្សនិងអ្នកតានានា អររយៈពេលរាប់រយឆ្នាំកន្លងទៅនេះជំនឿអរូបិយនៅក្នុងសង្គមខ្មែរមិនធ្លាប់ឃ្លាតចាកទៅណាទេបរតខ្មែរជាពិសេសអ្នកនៅតាមជនបទនៅតែមានជំនឿលើរឿងអរូបិយដដែលសត្វជ្រូកជើងប្រាំសត្វគោក្បាលពីរនិងភៀបមិនប្រកដីខុសធម្មជាតិផ្សេងៗអាចធ្វើឲ្យមនុស្សម្នាផ្អើលឲ្យទៀនធូបគោរពបូជាយ៉ាងភ្លុកទឹកភ្លុកដី ករណីខ្លះថែមទាំងត្រូវបានយកទៅចុះនៅលើទំព័រសាព័ត៌មានទៀតផងសម្រាប់អ្នកដែលមានជំនឿលើរឿងអរូបិយករណីចម្លែកអស់ទាំងនេះកើតឡើងដោយសារតែមានបារមីស័ក្តិសិទ្ធិខ្លាំងពូកែចូលសន្ធិតហើយការអត់ទៀនធូបគោរពបូជានានានឹងនាំមកនូវលាភសំណាងដល់ពួកគេនេះជារឿងមួយ ក្រៅតែពីជំនឿលើភាពមិនប្រក្រតីនៃធម្មជាតិការសង្កេតឃើញថាពលរដ្ឋខ្មែរថែមទាំងមានជំនឿលើអាគមអរូបិយនិងសិលសាស្ត្រវិជ្ជាការផ្សេងៗទៀតផងជំនឿនេះស្ដែងឲ្យឃើញតាមរយៈការទៅរកគ្រូទាយឬគ្រូអាគមអ៊ុំអាមផ្សេងៗខ្លះដើម្បីទៅផ្សងជោគសំណាងក្នុងការងារមុខរបររបស់ខ្លួនខ្លះដើម្បីរំដោះគ្រោះអាក្រក់ហើយខ្លះទៀតគឺដើម្បីភាពសមបំណងក្នុងរឿងស្នេហាជាដើមជាការកត់សម្គាល់ ជំនឿលើរឿងអរូបិយបារមីស័ក្តិសិទ្ធិអស់ទាំងនេះមិនមែនមានតែនៅក្នុងចំណោមពលរដ្ឋតាមជនបទដែលមានចំណេះដឹងទាបខ្វះទីពឹងពំនាក់ផ្លូវចិត្តនិងផ្លូវកាយនោះទេពលរដ្ឋខ្មែរខ្លះដែលជាអ្នកមានទ្រព្យធនជាពិសេសអ្នកដែលប្រកបមុខរបររកស៊ីអ្នកនយោបាយនិងមន្ត្រីអ្នកមុខអ្នកការដែលមានតំណែងខ្ពស់មួយចំនួនក៏ជឿលើរឿងទាំងនេះដែរជំនឿអរូបិយមែនទែនទៅគឺជាសិទ្ធិសេរីភាពផ្នែកសាសនារបស់ពលរដ្ឋ ការជឿជាក់ទៅលើអរុកអរិយអ្នកតាឬដាក់ចិត្តដាក់ថ្លើមជឿទៅលើគ្រូបាអាចារ្យណាមួយគឺជាជំនឿដូចគ្នានឹងការបូជាចំពោះព្រះព្រហ្មព្រះសិវៈនិងព្រះវិស្ណុនៅក្នុងព្រហ្មញ្ញសាសនាឬការគោរពបូជាព្រះពុទ្ធសាសនាដូច្នោះដែរការមិនជឿលើសាសនាឬលទ្ធិណាមួយសោះ ក៏ជាសិទ្ធនិងជាជំនឿមួយប្រភេទដែរប៉ុន្តែបើទោះបីវាជាសិទ្ធិសេរីភាពរៀងៗខ្លួនក៏ដោយក៏ពលរដ្ឋម្នាក់ៗគួរតែប្រើប្រាស់សិទ្ធិនេះដោយប្រុងប្រយ័ត្នជាទីបំផុតត្រូវប្រយ័ត្នដល់ចំពោះជំនឿអរូបិយតែម្ដងព្រោះខុសពីសាសនាផ្សេងៗជំនឿអរូបិយជាទូទៅត្រូវបានផ្ទេរពីជំនាន់មួយទៅជំនាន់មួយទៀតតាមរយៈបុគ្គលតែប៉ុណ្ណោះ ដោយមិនមានក្បួនខ្នាតច្បាស់លាស់ដើម្បីវាស់ស្ទង់ពីភាពត្រឹមត្រូវនៃការអនុវត្តឡើយភាពមិនច្បាស់លាស់និងជំនឿងប់ងល់របស់ពលរដ្ឋផ្ដល់ឱកាសយ៉ាងខ្លាំងដល់ការធ្វើអាជីវកម្មបោកបញ្ឆោតរបស់ជនទុច្ចរិត នៅក្នុងសង្គមខ្មែរគេធ្លាប់ឃើញមានឧទាហរណ៍ជាច្រើនមកហើយជុំវិញករណីជនទុច្ចរិតដែលឆ្លៀតឱកាសយកជំនឿអរូបិយរបស់ពលរដ្ឋទៅធ្វើអាជីវកម្មស្វែងរកផលប្រយោជន៍បំពេញកលេសផ្ទាល់ខ្លួនជាក់ស្ដែងដូចជាករណីអតីតកាលចៅអធិការវត្តស្រះចកនិតខៃដែលបានលួចថតរូបអាហារភិរបស់ស្ត្រីមិនតែជាង600រយនាក់ឡើយនៅពេលពួកគេទៅស្រោចទឹកមុននៅវត្តស្រះចក នឹងករណីបុរសឈ្មោះធានវុធីដែលតាំងខ្លួនជាព្រះសិអាមេត្រីស្លៀកសពាក់សនៅវត្តទួលប្រហិជាហើយបង្កប់ឲ្យព្រះសង្ឃថ្វាយបង្គំខ្លួនឯងជាដើមបើទោះបីជាករណីទាំងពីរខាងដើមត្រូវបានសមត្ថកិច្ចបើកកកាយនិងកាត់ទោសរួចហើយក្តីក៏ប៉ុន្តែទង្វើបោកប្រាស់បោកបញ្ឆោតដោយឈរលើជំនឿអរូបិយរបៀបនេះនៅតែមានជាប់ជានិច្ចនៅក្នុងសង្គមខ្មែរដែលគេពិបាកនឹងលុបបំបាត់ណាស់ពិបាកព្រោះតែបុរសខ្មែរ នៅតែមានជំនឿលើរឿងអរូបិយទាំងនោះដែលជាលទ្ធផលគឺគ្មានអ្វីក្រៅតែពីការខាត់បង់ពេលវេលានិងប្រាក់កាសនោះឡើយសរុបមកវិញបើទោះបីជាជំនឿគឺជាសិទ្ធិរបស់ពលរដ្ឋម្នាក់ៗក៏ដោយក៏ពលរដ្ឋគួរតែត្រិះរិះពិចារណាឲ្យបានវែងឆ្ងាយមុននឹងដាក់ចិត្តជឿទៅលើអ្វីមួយឬក៏បុគ្គលណាម្នាក់
ការជឿជាក់ទៅលើជំនឿមិនសមហេតុផលគ្មានឫសគ្មានគល់និងគ្មានមូលដ្ឋានរឹងមាំគ្មានរំប្រយោជន៍អ្វីដល់ខ្លួនឡើយក្រៅតែពីការខាត់បងពេលវេលានិងប្រាក់កាសហើយពេលខ្លះវិនិច្ឆ័យខូចខាតដល់ខ្លួនឯងនិងគ្រួសារថែមទៀតផង ទំនាក់ទំនងរវាងអាមេរិកនិងរុស្ស៊ីដណ្ដាបបន្ធ្លាប់មានកិច្ចចាប់តាំងពីចប់សង្គ្រាមត្រជាក់មកកាន់តែដណ្ដាបគឺចាប់តាំងពីសប្ដាកន្លងមកដោយសារតែសហភាពអាមេរិកសម្រេចអនុម័តបន្ថែមទណ្ឌកម្មប្រឆាំងរុស្ស៊ីធ្វើឲ្យរុស្ស៊ីពិបាកទ្រាំក៏ចាត់វិធានការកាត់បន្ថយបុគ្គលិកនិងមន្ត្រីនៅស្ថានទូតអាមេរិកប្រចាំនៅរុស្ស៊ីប្រាំពីរយហាសិបប្រាំនាក់សងសឹកទៅអាមេរិកវិញលោកពូទីនប្រហែលជាអស់ជំនឿហើយថា
ដែលឆ្លើយតបនឹងសភាអាមេរិកដែលបានបោះឆ្នោតអនុម័តទណ្ឌកម្មប្រឆាំងរុស្ស៊ីអ្នកនយោបាយអាមេរិកខាងសម្បាបន្ថែមទណ្ឌកម្មលើរុស្ស៊ីចុងក្រោយនេះដោយសារសង្ស័យថារុស្ស៊ីបានលូកដៃចូលក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកឆ្នាំ2016សមាជិកសភាអាមេរិកថែមទាំងត្រៀមយន្តការមិនឲ្យលោកដូណាល់ត្រាំអាចផ្អាកទណ្ឌកម្មដែលអាមេរិកដាក់លើរុស្ស៊ីកន្លងមកទៀតផងយោងលើចំណុចនេះគេឃើញថាលោកដូណាល់ត្រាំជាប្
សូមបីតែក្នុងជួបបក្សសាធារណរដ្ឋរបស់លោកក៏មានអ្នកមិនពេញចិត្តនឹងលោកដែរលោកដូណាល់ត្រាំមានទំនោរទៅរករុស្ស៊ីតាំងតែពីមុនលោកជាប់ឆ្នោតជាប្រធានាធិបតីអាមេរិកម្ល៉េះក្នុងពេលលោកនៅជាបេក្ខជនប្រធានាធិបតីបក្សសាធារណរដ្ឋលោកត្រាំធ្លាប់ធ្វើឲ្យរុស្ស៊ីត្រេកអរក្នុងចិត្តព្រោះលោកត្រាំបានលើកឡើងពីបំណងចង់ស្ដារទំនាក់ទំនងរវាងអាមេរិកនិងរុស្ស៊ីដែលជាអតីតស្រ្តីក្នុងសង្គ្រាមត្រជាក់ជាមួយគ
ដែលបានចូលរួមក្នុងការបោះឆ្នោតអាមេរិកលោកដៃចូលក្នុងការបោះឆ្នោតអាមេរិកឆ្នាំ2016ដើម្បីជួយឲ្យលោកដូណាល់ត្រាំបានជាប់ឆ្នោតប្រកាសឲ្យដែលរុស្ស៊ីបដិសេធដាច់អហង្ការរាល់ការចាប់ប្រកាន់ទាំងនេះ ក្រៅលោកដូណាល់ត្រាំជាប់ឆ្នោតជាប្រធានាធិបតីមកមានផ្ទុះរឿងអសរិយច្រើនដែលធ្វើឲ្យគេសង្ស័យថាលោកនិងក្រុមការងារលោកអាចជាប់ពាក់ព័ន្ធនឹងរុស្ស៊ីបែបយ៉ាងកូនប្រុសច្បងរបស់លោកដូណាល់ត្រាំបានទទួលស្គាល់ថាបានជួបស្ត្រីមេធាវីរុស្ស៊ីម្នាក់ដើម្បីទទួលបានព័ត៌មានពីបេក្ខនារីប្រធានាធិបតីហ៊ីឡារីក្លីនតុនក្នុងអំឡុងពេលឃោសនាបោះឆ្នោតអាមេរិកខណៈរឿងរុស្ស៊ីជារឿងក្តៅគគុកខែឧសភាលោកដូណាល់ត
ង្ស័យថាលោកត្រាំនិងក្រុមការងារលោកអាចជាប់ពាក់ព័ន្ធនឹងរុស្ស៊ីរឿងអាស្រូវរបស់លោកត្រាំធ្វើឲ្យបក្សសាធារណរដ្ឋដែលកាន់អំណាចកាន់តែបាក់មុខទៅវិញទេបក្សសាធារណរដ្ឋមិនអាចឲ្យលោកត្រាំបន្តនយោឬធ្វើអ្វីស្រេចចិត្តទេពេលនេះលោកដូណាល់ត្រាំដែលមានទំនោរទៅរុស្ស៊ីទោះជាមានសិទ្ធិប្រធានាធិបតីទោះមានសិទ្ធិវេតូយ៉ាងណាក៏ពិបាកកាច់ចង្កូតឲ្យអាមេរិកដើរតាមរុស្ស៊ីដែរនេះគឺដោយសារតែរឿងអាមេរិកសង្ស័យថាក្រុមការងារលោកត្រាំអាចជាប់ពាក់ព័ន្ធរុស្ស៊ីសង្ស័យថារុស្ស៊ីលូកដៃចូលក្នុងការបោះឆ្នោតអាមេរិកនឹងហើយទោះយ៉ាងនេះក្តីគេឃើញថាលោកត្រាំនៅតែបន្តចេញមុខការពារលោកពូទីនលោកធ្លាប់លើកឡើងថាលោកពូទីនបានបដិសេធផ្ទាល់មាត់ជាមួយលោកថារុស្ស៊ីមិនបានលូកដៃចូលការបោះឆ្នោតអាមេរិកទេដោយសារតែកាន់តែសង្ស័យក្នុងរឿងនេះទើបទាំងសភាជាន់ទាបទាំងប្រធានសភាអាមេរិកបាននាំគ្នាបោះឆ្នោតអនុម័តគម្រោងច្បាប់ដាក់ទណ្ឌកម្មបន្ថែមលើក្រុងមូស្គូដោយសម្លេងលើសលប់កាលពីសប្តាហ៍កន្លងទៅសម្លេងលើសលប់គឺដើម្បីឲ្យគម្រោងច្បាប់នេះអាចប្រើការបានទោះមានការជំទាស់ពីប្រធានាធិបតីប្រហែលឃើញថាលោកដូណាល់ត្រាំមិនអាចធ្វើអ្វីបានធំដុំទើបប្រធានាធិបតីរុស្ស៊ីពូទីនត្រូវសម្រេចកាត់ចិត្តកាត់ថ្លើមលែងផ្ដល់ក្តីសង្ឃឹមលើលោកដូណាល់ត្រាំក្នុងការស្ដារទំនាក់ទំនងរុស្ស៊ីនិងអាមេរិកតទៅទៀតលោកពូទីនបានចេញមុខប្រកាសទណ្ឌកម្មរុស្ស៊ីតបទៅទណ្ឌកម្មសភាអាមេរិកវិញរុស្ស៊ីប្រកាសទាមទារឲ្យបុគ្គលិកនិងមន្ត្រីនៅស្ថានទូតអាមេរិកប្រចាំក្រុងមូស្គូ755នាក់ឲ្យពួកគេចាកចេញពីទឹកដីរុស្ស៊ីឲ្យអស់នៅថ្ងៃ1កញ្ញាខាងមុខមន្ត្រីបម្រើការនៅស្ថានទូតអាមេរិកនៅក្រុងមូស្គូនឹងថយនៅសល់ចំនួន455នាក់គឺស្មើនឹងចំនួនមន្ត្រីនៅស្ថានទូតរុស្ស៊ីនៅអាមេរិកដែររុស្ស៊ីដកហូតការប្រើប្រាស់អាគារនិងឃ្លាំងទំនិញផ្សេងៗមិនឲ្យទូតអាមេរិកប្រើប្រាស់តទៅទៀត
ហើយរ៉ូស៊ីទៅមានទនកម្មឆ្លើយតបអាមេរិកពេលនេះទៅវិញលោកពូទីនឆ្លើយថាគឺព្រោះតែអាមេរិកមិនបានធ្វើអ្វីទាល់តែសោះដើម្បីបញ្ឈប់ទំនាក់ទំនងដែលដណ្ដប់ជាមួយរុស្ស៊ីរដ្ឋាភិបាលរុស្ស៊ីលើកឡើងថាមានតែរុស្ស៊ីទេដែលតែងគិតគូរទំនាក់ទំនងទ្វេភាគីជាមួយអាមេរិក ទស្សនៈសារព័ត៌មានតាថ្ងៃនេះសារព័ត៌មានដែលចេញផ្សាយនៅស្រុកខ្មែរចាប់អារម្មណ៍លើព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះសូមអញ្ជើញលោកអ្នកស្ដាប់អេងគីមហុង នៅទំព័រមុខរបស់កាសែតភ្នំពេញពោធិ៍គឺបានដារូបភាពប៉ូលីសទួគីកាត់ទោសមនុស្សប្រាំរយនាក់បន្ទាប់ពីពួកគេចូលរួមរាប់ប្រហារបរាជ័យកាលពីថ្ងៃទី15កក្កដាឆ្នាំ2016តែខ្លឹមសារផ្ទុយពីរូបភាពកាសែតបានឡើងចំណងជើងថាលោកហ៊ុនសែនបញ្ជាឲ្យធ្វើការស៊ើបអង្កេតដើម្បីឈានទៅបាត់អង្គការ AIM បាទតាមកាសែតលោកហ៊ុនសែនបានចាត់ទុកអង្គការមួយនេះប្រមាថយ៉ាងធ្ងន់ធ្ងរមកលើស្ត្រីកម្ពុជាបន្ទាប់ពីមានការផ្សាយព័ត៌មានដែលផ្អែកទៅលើប្រភពរបស់អង្គការនេះថា ស្ត្រីជាម្ដាយនៅកម្ពុជាបានយកកូនរបស់ខ្លួនលក់ឲ្យធ្វើជាស្រីពេទ្យចាស់បំរើផ្លូវភេទ ថ្លែងប្រាប់កាសែតភ្នំពេញប៉ុស្តិ៍លោកអមសំអាប្រធានផ្នែកស៊ើបអង្កេតអង្គការលីកាដូថ្លែងថាបើសិនជាមានការបិទភ្លាមភ្លាមវាហាក់ដូចជាលៀនពេករដ្ឋាភិបាលគួរតែមានការស៊ើបអង្កេតរកភស្តុតាងឲ្យបានច្បាស់លាស់ចំពោះអង្គការណាមួយដែលបានប្រព្រឹត្តខុសច្បាប់ដើម្បីកុំឲ្យមានការរិះគន់មកលើរដ្ឋាភិបាលនិងធ្វើឲ្យមានការភាន់ច្រឡំចំពោះមតិជាតិនិងអន្តរជាតិ រឿងនេះក៏បានคลายជាប្រធានបទសំខាន់និងបានស្ថិតនៅទំព័រមុខរបស់កាសែតស្មីកម្ពុជាដែរជាមួយនឹងពុំអសរធំធំរដ្ឋស្មីកម្ពុជាបានឡើងចំណងជើងថាសម្ដេចនាយករដ្ឋមន្ត្រីបញ្ជាឲ្យក្រសួងហត្ថលេខាស៊ើបអង្កេតអង្គការដែលបានបង្ខូចកេរ្តិ៍ឈ្មោះស្ត្រីខ្មែរមិនខុសពីភ្នំពេញប៉ុណ្ណោះដែររដ្ឋស្មីកម្ពុជាថាលោកហ៊ុនសែនបានសម្ដែងភាពមិនពេញចិត្តនិងមិនអាចទទួលយកបានទេដែលគេមើលងាយមកលើស្ត្រីខ្មែររឿងនេះមិនប
chương nơi thằng ngày này thà. Xong này đầy chô đi dù ra mình thấy. Ông Piêu vừa nếu ở nhà lên Facebook công bằng hấp bò đầm miên bằng bộ sân cốm. Đã sang cổ đỏ chết. Nơi bị cao ông chùm nóng chương cả sát cả bàn đã rụp hiệp lục hôn sáng chùm mùi nâng bè sáng. Khi nông tức mục nhờ nhâm cao bị lục bằng chọc cao bà cổ nhà bắt đo nị sất xa cao vị trí lại phu mân nị tế xác. Nâng vị chia xa sẽ cách cao bình sân mình. Mình khó bị cao bà chế thấm mấy cả sát đề li ai này vinh. Cô bàn ao đầm lấy rương nị chùm thông đài. Đã bàn sát nơi cọp mốc tại bàn lang chùm nóng chương riêng cách bằng tích tha. Cứ lục hôn sáng. Cùng riêng sầm lập nhạc bẹp bón nâng bịa cho chàm ả ràm. Cả sát bàn bồ đi dài thai lục hôn sàn. Bàn bổng nguyên thân thân trong bồn nhạc đại bàn cho bọc cán cà phì mà sẵn mạnh tha. Bàn sắp xài bịa cho chàm ả ràm mình bật. Ông phì sẽ có phía rồi bà lục. Hồi lúc lực làng thái, chỉ vượt ra bọn nhạc đại bàn bọn ả lục sắp nâng miên cửa thân nạc. Rừng này có bàn khai chia bà thêm bọt sầm khăn trong bộ cà xe phần bình bóp, tại việc bàn sẽ thất nơi bì chung hiên thông bộ ai nào tề. Trong nguồn chương riêng xa ra bàn tích phần bình bóp thai lộp nì cho ra bàn trái, bà miên tạ bà chăng nâng rùm lất nẹ bàn hoa rương bàn bật. Phần bình bóp bàn xong cao dưới khinh bì lục chàm bàn thết, đại cà xe chặt tục thai chỉ nhẹ bì phía đi dô bái bàn dô sạp thai, cả sắp xe bọt đà miên bàn bất thua miên cổ thân ác nông bà đàm bà tế Campuchia. Bàn ta lục thai tuần tâm nâng nghĩ ca tục sạp bọt đà miên bàn bật, xa mà tới cách trời bằng hai ảo cho bác thai hà rồi bàn chỉ miên bọt đà miên bàn bật, hồi nhẹ ná chỉ nhẹ tật tù khó trời. Rừng mùi tiết đà đề liên phần bình bóp nọc nha chạp ở rõm nú, cứ rốt bàn trái thai dư tờ sạc bọt chân nà rồi bà khả nạp bạc bà dư chân Campuchia, cứ bà lối âm nách nâng vị đàm. Sự thật nơi bì chùm hiên này tầm bọt được hiến đức cả xe phần bình bóp bà rì cả thai lục vương sốt, rốt bàn trái cổ xuống xung cung một cách á tay tạ dư vệ chân nâng dư vệ nị tế xa bà tiếp bàn thai ở đàn thai được hồn sán, nâng bà cầm lăng đàm bầy bằng kráp tờ lửa bạc bà chăng nâng nhạc gom trơ bạc bà chăng ná, đà bà chăng nâng lật tập hòa nị cả bà chăng nói chết nằm kháy, đòi bà miễn xâm phương các bà đòi cổ rù xây, hồi bàn trái chá ká, trời tại quam trọ cả nạp bạc cả đầm ngạch bảo ọt tế, nâng trời liên lên trên bì cả nghì. Rừng ní, mân sự thân ở lưu tầm qua cả sát Campuchia thức mây nâng rẽ xe mây Campuchia nước tế. Tại rừng mùi tiết đại mùi tân xâm khán đá, bộ việc bàn sự thân ở lưu tầm qua mốc rà bà cả sát ở rẽ xe mây Campuchia. Cả sát bà rì cả tha khót khá luôn nhạc bồng bồ lô xong công rừng chắc mây mẹ tiết nơi khai tà kèo. Cả sát của bàn đã rụp hiếp bọc cơ lưu, đại bàn ở tốc bọc ngọt với anh nâng miền phần này tăng sổ đọt điên chân chết chân. Tại miền chung mùa nơi khăn Facebook tha bớt về rẽ bọt. สุดท้ายนั้นตุ่มปอตีดับใบในกษัตริย์เดลีเดลีกับบาริกาได้ทาปีจจามารามอัมพีกาได้จับกลุ่มเขมงบรรดาอามินกาจับขลุ่นบรอตีปิมเนี่ยติดบรอรุกนุ่มมินชโมทะลีชายา
ប៉ុន្តែឈ្មោះបុគ្គលដែលបំផុសព័ត៌មានអំពីការចាប់ក្មេងខ្វែលក្រូលៀនដែលដេលីយឺមកចុះផ្សាយនេះគឺផ្សេងពីឈ្មោះបុគ្គលដែលមានចុះផ្សាយនៅលើទំព័រការសារស្នេហ៍កម្ពុជា លោកអ្នកនាងស្ដាប់ជាទីមេត្រីចាប់ហើយកម្មវិធីព័ត៌មានរយៈពេល២មួយម៉ោងរបស់វិទ្យុយើងនៅពេលនេះខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងតែបានតាមដានកម្មវិធីព័ត៌មានរបស់យើងតាំងពីដើមរហូតដល់ចប់ខ្ញុំសូមអរគុណរ៉ូសាដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអឹមរាជនានិងសហការីសូមអរគុណសូមគោរពលា